សួស្តីអ្នកទាំងអស់គ្នាតោះយើងមករៀនអានពាក្យទាំងអស់គ្នាចាប់ផ្ដើម cave lake lake cake rake bake wave cape tape cave. Okay, now យើងមកមើលរូបទាំងអស់គ្នា cave tape cape wave bake rake cake lake cave តើអ្នកទាំងអស់គ្នាអាចអានត្រូវប៉ុន្មានពាក្យដែរតើពាក្យណាដែលពិបាកជាងគេសូមសរសេរ comment នៅខាងក្រោម See you in the next video ជម្រាបលា